ត្រឡប់សារជាថ្មីម្ដងទៀតហើយជាមួយខ្ញុំ admin សវណ្ណទាំងអស់គ្នានៅក្នុងតម្រុយគូបាពិសេសនៅរាត្រីនេះបងប្អូនបាទកុំភ្លេចចូលរួមទូទាយលទ្ធផលជាមួយ admin ទាំងអស់គ្នាបាទយប់នេះមានតែ2គូទេមកចែកជូនបងប្អូនលេងកំសាន្តនៅក្នុងតម្រុយគូបាពិសេសទាំងអស់គ្នាបាទយប់នេះ USA ត្រូវប៉ះគ្នាជាមួយនឹង Basic ផងដែរសហរដ្ឋអាមេរិកបាទមិចស៊ីកូត្រូវប៉ះគ្នាជាមួយនឹងប៉ូទុយហ្គាល់បាទយប់នេះស្តាគូក្រុមជម្រើសជាតិមកប៉ះគ្នាបងប្អូនបាទសិតតែខ្លាំងខ្លាំងហើយក្នុងការប្រកួតនេះចាំមើលតើក្រុមទាំងពីរនេះរកបានប្រមាណគ្រាប់ admin ឲ្យបងប្អូនលេងក្នុងគូទី1ឲ្យលេង over ក៏បានបាទវាយទៅខាង basic ក៏បានដែរព្រោះ basic តឲ្យទៅសហរដ្ឋអាមេរិកបាទ0.25ដែរបាទឲ្យគូទី2ប៉ូទុយហ្គាល់នៅតែរក្សាចំហឲ្យបងប្អូនលេងទៅខាងប៉ូទុយហ្គាល់នឹងតែមានភាគរយព្រោះដោយសារប៉ូទុយហ្គាល់តឲ្យទៅមេស៊ីកូចំនួន0.25ដែរបាទគូទាំងពីរនេះដូចជាប្រហាក់ប្រហែលគ្នាទេបងប្អូនបាទហើយបងប្អូនលេងកុំភ្លេចចុចទៅ bio TikTok របស់ admin ឬក៏ description នៅលើ Facebook page កុំភ្លេចចូលទៅវិនិយោគជាមួយ admin ទាំងអស់គ្នាបាទក្នុងជំនួសគូបាក់នៅរាត្រីនេះជាមួយនឹងក្រុមការងារ Go ខ្មែរផងដែរបាទកុំភ្លេចទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាចុច like ចុច share ឲ្យ admin ម្នាក់មួយផងអរគុណ។